ជាសូមគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចា៎ថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានកំសាន្តមួយមកជំរាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចា៎គឺមានចំណងចែងថាចង់ដឹងថាពួកគេផ្លាស់ប្ដូរប៉ុណ្ណាតោះមកមើលរូបភាពសមាជិកក្រុម EXO កាលពី10ឆ្នាំមុនចា៎មួយរយៈក្រោយមកនេះយើងសង្កេតឃើញថាអ្នកនិយមលេងបណ្ដាញសង្គមនៅតាមបណ្ដាប្រទេសមួយចំនួនចាចាប់ផ្ដើមពេញនិយមជាមួយនឹងការលេងល្បែងកំសាន្តបែបចា challenge ផ្លែកផ្លែជាច្រើនដើម្បីសាកល្បងគ្នាពីម្នាក់ទៅម្នាក់ចាមិនយូរប៉ុន្មាន challenge ផ្លែកផ្លែកទាំងនោះចាក៏បានក្លាយជាល្បែងដែលពេញនិយមខ្លាំងក្នុងស្រទាប់យុវវ័យទូទាំងពិភពលោកចាបើងាកមកមើលក្នុងចំណោមអ្នកគាំទ្រ K-pop វិញក៏មិនខុសគ្នាប៉ុន្មានដែរពួកគេបានបង្កើត challenge ផ្លែកផ្លែកចាដើម្បីលេងក្នុងចំណោមអ្នកស្រឡាញ់ចូលចិត្ត K-pop ដូចគ្នាតែថ្មីថ្មីនេះចាមានល្បែងថ្មីមួយដែលកំពុងពេញនិយមនៅក្នុងបណ្ដាញសង្គម Twitter នោះគឺ Ten Year Challenge ចាល្បែងនេះត្រូវជាសំទោសល្បែងនេះតម្រូវឲ្យក្រុមអ្នកគាំទ្របង្ហោះរូបអាយដលរបស់ខ្លួនកាលពី10ឆ្នាំមុនហើយភ្ជាប់ជាមួយនឹងរូបភាពបច្ចុប្បន្នចាខាងក្រោមនេះជារូបភាពចានៅក្នុងចា10 year challenge ដែលបង្ហោះដោយក្រុមអ្នកគាំទ្រ EXO ចាបើប្រិមត្តចង់ជ្រាបច្បាស់តើពួកគេមានមុខមាត់បែបណាចាកាលពី10ឆ្នាំមុនចានេះរូបភាពរបស់គាត់ចារូបភាពរបស់កៃ10ឆ្នាំមុនហើយនឹងឥឡូវចាចានេះរូបភាពរបស់ Becky Jun ចានេះរូបភាពរបស់ Chan Jil នេះរូបភាពរបស់ Chan ចានេះរូបភាពរបស់ស៊ីហ៊ុននេះរូបភាពរបស់ស៊ូហូចា៎ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរ